គាត់ឥឡូវហ្នឹងគាត់ខ្លាំគាត់រីកណាបាទធំបចាាព្រោះបានមុខបានមាត់បានៅពេលទទួលបានផលដោយមិនចេះហត់បានតែបែរជាខឹងរឿងបាត់ផលប្រយោជន៍ទៅវិញណាចាសូមសរសើរចំពោះចំណាត់ការរបស់នគរបាលអធិការរដ្ឋានស្រុកកៅសីមានិងកម្លាំងចារកម្មខេត្តដែលខិតខំតស៊ូយ៉ាងស្វិតស្វាញដើម្បីរកប្រៃក្នុងដែនជំរកសត្វប្រៃកៅសីមាដែលឮថាមានការដឹកកាប់ឈើដឹកជញ្ជូនយ៉ាងគគ្រឹកគគ្រេងក្នុងដែនជំរកសត្វប្រៃកៅសីមាដែលគ្រប់គ្រងដោយលោកដិនប៊ុនធឿននៅក្នុងកិច្ចសហការរករងនោះនគរបាលយើងបានចាប់បានរថយន្ត5គ្រឿងដែលធ្វើសកម្មភាពដឹកជញ្ជូនឈើចេញពីដែនជំរកសត្វប្រៃកៅសីមាក្នុងនោះមានរថយន្តសាំយ៉ុង4គ្រឿងនិងកាមេរ៉ាឆ្លាម1គ្រឿងយោងតាមរបាយការណ៍របស់នគរបាលស្រុកកៅសីមានិងកម្លាំងចារកម្មខេត្តមណ្ឌលគិរីគេពួនស្ទាក់ចាប់បានរថយន្តខាងលើនៅផ្លូវបំបែកមាន4ស្ថិតក្នុងឃុំព្រែកឈូកស្រុកកៅសីមាកាលពីយប់រំលងអាទិត្យស្រែឈូកចាស្រុកកៅសីមាកាលពីយប់រំលងអាទិត្យឈានចូលដល់ថ្ងៃទី9ខែសីហាឆ្នាំ2018ប្រភពពីមន្ត្រីនគរបាលនិងមន្ត្រីចារកម្មខាងលើដែលសុំមិនបញ្ចេញឈ្មោះបានប្រាប់ថាដោយទទួលបានព័ត៌មានពីប្រជាសហគមន៍ស្រែឈូកនិងប្រជាពលរដ្ឋទីនោះថាលោកដិនប៊ុនធឿនកំពុងបើកឲ្យមានការកាប់ព្រៃយកធ្វើចំការនិងដឹកឈើយកចេញពីព្រៃដែនជំរកនិងព្រៃសហគមន៍យ៉ាងពេញបន្ទុកនោះលោកវ៉ាន់ដានីនអធិការនគរបាលស្រុកកៅសីមាបានបញ្ជាឲ្យកងកម្លាំងចុះទៅចំណុចឃុំស្រែឈូកក៏ស្ទាក់ចាប់បង្ក្រាបបានរថយន្ត4គ្រឿងខាងលើបច្ចុប្បន្នរថយន្តខាងលើកម្លាំងអធិការនគរបាលស្រុកកៅសីមានិងកម្លាំងចារកម្មបានប្រគល់ឲ្យលោកដិនប៊ុនធឿននាយកដែនរក្សាទុកនៅស្នាក់ការរហូតបាទចាអញ្ចឹងបានផលប្រយោជន៍ទៅចាប់បានយកខ្ពស់រិះខ្លើមបាទពុះមុខពុះមាត់ហើយព្រោះថាអញពេលនេះអញបានបានប្រសើរទៀតហើយឡើងសាក់ឡើងយូរទៀតហើយចាបាទក៏ប៉ុន្តែបាទប៉ុន្តែខឹងរឿងបាត់ប្រយោជន៍ហើយចាបាទចាប់បងអញឲ្យខំខែខំកាំងអញខំឲ្យគេធ្វើណាចឹងថាអ្វីដែលទីអនុមសពផ្សាយនេះគឺមានរឿងពិតបាទមិនមែនរឿងជាកុហកបណ្ឌិតដើម្បីចោទប្រកាន់លោកទេបាទលោកបាទមិនសាច់គេហៅថាមិនសบายចិត្តនឹងការផ្សព្វផ្សាយរបស់យើងលោកអាចតំណែងទៅភ្នាក់ងាររបស់យើងនឹងបណ្ដាខេត្តនោះបានបាទមានលោកខុនសខនបាទជាភ្នាក់ងារយើងនៅទីនោះតែកំពុងតែរងចាំការទទួលព្រោះអី TNM បាទមិនមែនមានភ្នាក់ងារយកទៅប្រើប្រាស់ដែលអត់ប្រយោជន៍ទេគឺឲ្យគាត់ call មុននឹងការផ្សព្វផ្សាយវិញ call សួរថាហេតុអីបានមានរឿងនឹងការឡើងដែនចម្រុះសត្វព្រៃរបស់លោកបាទចា៎ហេតុអីបាននៅក្នុងនោះខាងក្រៅសត្វព្រៃបន្តែចូលខាងក្នុងខាងក្រៅហេតុអីបានជាគ្មានព្រៃទៅជាវារហោឋានទៅវិញតើលោកធ្វើការងារវាម៉េចយើងចង់គាត់និយាយថាភ្នាក់ងារយើងខលទៅសួរយ៉ាងដូចនេះដើម្បីចង់ដឹងរឿងពិតយ៉ាងណាហើយការដឹកបញ្ជូននោះយ៉ាងណាហើយការបកក្រាបចាប់បាននោះទុកដាក់ទៅមានកម្រិតបៀបណាហេតុអីបានចាប់បានឡានមនុស្សចាប់មិនបានចា៎ចំណុចចុងក្រោយលោកអត់បានលើកទូរស័ព្ទទេបាទលោកចុចបិទទៀតបាទអញ្ចឹងបានន័យថាលោកមិនពេញចិត្តនិងមិនចង់ឆ្លើយជាមួយបាទអញ្ចឹងភ្នាក់ងារធានាយើងក៏បានលើកជាកិច្ចការនេះមកដើម្បីជាបាទតែអ្វីក៏ក្នុងការផ្សព្វផ្សាយជូនបងប្អូនជាពលរដ្ឋឲ្យបានជ្រាបនិងឲ្យបានជ្រាបទៅដល់ថ្នាក់កំពូលបាទជាពិសេសខាងថាបានបាទរុក្ខាប្រមាញ់បាទផ្នែកខាងសត្វព្រៃផ្នែកខាងព្រៃឈើបាទដែលគាត់គ្រប់គ្រងនោះតើគាត់យល់យ៉ាងណាដែរនៅពេលដែលបុគ្គលនីតួនីតិឲ្យបុគ្គលម្នាក់នោះបាទត្រូវគ្រប់គ្រងនៅកន្លែងដែនចម្រុះសត្វព្រៃកៅសីមាបែរជាទៅបំផ្លាញដែនព្រៃដែនចម្រុះសត្វព្រៃកៅសីមាទៅវិញចា៎តើអរលោកមានអារម្មណ៍ថាសុបាយចិត្តទេដែលឲ្យក្រុមការងារមួយដែលលោកទុកចិត្តថាអាចទៅការពារនិងអភិវឌ្ឍប្រទេសខ្លួនឯងបានប៉ុន្តែបែរទៅជាបំផ្លាញបាទសម្បត្តិធម្មជាតិរបស់ប្រទេសខ្លួនឯងយើងឆ្ងល់ដឹងលឺហេតុអីបាននៅតែបណ្ដោយ
ឬក៏គ្មានចំណាត់ការណាមួយឬក៏មិនហ៊ានធ្វើចំណាត់ការណាមួយប៉ុន្តែវាមិនដែលដល់ថ្នាក់នោះដោយសារប៉ះតាមេមេអញ្ចឹងបាត់ធំវិញអត់ចាំបានបកគោលគាត់វិញអត់ដែរបាទចាសូមមើលតែយាយម៉ាយឥឡូវរួចចេញពីនេះតែប្រកបរបរពូនឈើទៀតហើយចាបាទទៅក្អេងក្អាងនៅអដមានជ័យហ្នឹងបាទអស់ពីកញ្ញូងនៅខេត្តនេះទៅកញ្ញូងនៅខេត្តនោះឥឡូវដូចជាមួយចំនួនអស់ពីកញ្ញូងទៅធ្លុងវិញចំនួនដែលដែលហើយរឿងអីដែលថាចាំបានហើយដឹងទៀតមន្ត្រីទាំងនោះដឹងថាមន្ត្រីទាំងនោះគឺជាមន្ត្រីកາງមួយចំនួនគឺនៅតែដដែលដដែលហើយមន្ត្រីកາງដដែលដដែលហ្នឹងមានស្អីមន្ត្រីដែលខ្ញុំចង់លើកច្រើនថាលើកមួយសារហើយលើកជ្រាំដដែលពេកដូចកបាក់បងកបាក់ភ្នែកមើលបាទអរគុណច្រើននៅក្នុងករណីនេះដែរយើងសង្កេតថាបាទសមត្ថកិច្ចបាទគ្រប់ជាន់ឋានៈបាទហើយក៏មិនចង់និយាយឲ្យវៃវៃឆ្ងាយដែរបើសិនជានិយាយទៅដល់កម្រិត ECU ទៀតបាទលោកថាឲ្យដាក់ពាក្យបណ្ដឹងទៅបើសិនជាយើងដឹងរឿងនឹងច្បាស់ចា៎បាទបញ្ជាពលរដ្ឋមានសហគមន៍ជាអ្នកបណ្ដឹងហើយបើអ្នកបាទបើសហគមន៍ជាអ្នកធ្វើខ្លួនឯងសុខថាអ្នកណាធ្វើចា៎បាទហើយដូចលោកដិនមន្តធឿននេះបាទជាមេចម្រុះសัตว์ព្រៃកែវសីមាអ្នកធ្វើហើយសួរថាអ្នកណាតែប៉ណ្ដឹងពីគាត់ចាណាអាចប្រក្រាបបានទេព្រោះគាត់នៅហ្នឹងហើយចាហើយអាជ្ញាធរខេត្តគាត់ដឹងដែរទេអាដាមសៃសីមាបាទគាត់ដឹងដែរទេបាទលោកកែវសុភ័ក្របាទដឹងដែរទេដែលជាមេរបស់លោកដិនប៊ុនធឿននោះបាទអញ្ចឹងចំណុចទាំងនេះមានតកំដាប់គ្នាអញ្ចឹងបាទមានមេគ្រប់គ្រងអញ្ចឹងអញ្ចឹងសុបិនថាយ៉ាងណាក៏គាត់ចោះទៅធ្វើការងារនឹងមើលសើមើលថាយ៉ាងម៉េចណាកូនចៅនឹងធ្វើការយ៉ាងម៉េចត្រូវមានកម្លាំងមួយទៅសើបថាតើរឿងនឹងកើតឡើងយ៉ាងម៉េចបានមកយ៉ាងម៉េចទៅយ៉ាងម៉េចបានភ្នាក់ងារផានជាទូទាស់គេហ៊ានសបផ្សាយបាទក្នុងសង្គម Facebook បាទវាមិនមែនជារឿងលេងសើចជារឿងកិត្តិយសជារឿងមុខមាត់បាទក៏ប៉ុន្តែអស់លោកនាំគ្នាបណ្ដែបណ្ដោយធ្វើមិនដឹងធ្វើមិនលឺបានន័យថាបកករួមសហការនេះបង្កឲ្យរឿងនឹងកើតឡើងចា៎បាទព្រោះអស់លោកក៏បានចំណាត់ការហើយបើនិយាយទៅផោតាងអីទៀតបើគេថតមកទាំងយប់ភ្នាក់ងារធានដល់យើងតាមឡានប្រមាញ់ថតទាំងយប់នេះពួនផងស្ទាក់ផងបាទព្រោះសមត្ថកិច្ចយើងនោះមិញកញ្ញាអានសើពួនស្ទាក់បាទពួនស្ទាក់នៅលើផ្លូវបាទមិនបានពួនស្ទាក់អីមិនបានពួនស្ទាក់ទៅចាប់នៅកន្លែងគោលដៅនោះបាទត្រូវតែពួនស្ទាក់នៅលើផ្លូវឯនេះវិញចា៎